9វិច្ឆិកាបាទ9វិច្ឆិកាបងប្អូនត្រូវមើលឡើងវិញណាខ្ញុំអត់ហាមបងប្អូនទេជាសិទ្ធិបងប្អូនក្នុងការសម្រេចក៏ប៉ុន្តែបងប្អូនត្រូវមើលខ្ញុំនិយាយថាស្រុកខ្មែរនេះមិនអាចប្រមូលផ្ដុំម៉ាច់មកផ្ដុំមានណាស្អីស្អីគឺនៅលើគេទាំងអស់ហើយបងប្អូនដែលទៅចូលរួមហ្នឹងបងប្អូនមើលផងណាបងប្អូនមើលផងកន្លោបែកក្បាលកន្លោជាប់ពុកកន្លោអីការងាររបស់បងប្អូនបងប្អូនតើមើលតើបងប្អូនមុននឹងបងប្អូនរើសតាមឬធ្វើនរណាមួយបងប្អូនតើមើលតើអ្នកដែលបងប្អូនដើរតាមហ្នឹងបងប្អូនគាំទ្រហ្នឹងតើគាត់ជាមនុស្សបែបណាជាមនុស្សដែលមានទស្សនវិស័យក្នុងការធ្វើរឿងហ្នឹងអត់ខ្ញុំនិយាយឲ្យខ្លីទៅថាតាំងពី97មក98មកមកដល់ឥឡូវខ្ញុំឃើញទៅថាមនុស្សគាត់លោកប្រធានយើងណាបងប្អូនខ្ញុំថាមនុស្សគាត់ណាអត់មានទស្សនវិស័យនឹងការដឹកនាំទេខ្ញុំអត់ទាន់និយាយរឿងថាគាត់នឹងមានទឹកចិត្តស្រឡាញ់ជាតិពិតប្រាកដឬក៏អត់ទេណាអ្នកដឹកនាំវាត្រូវមានធាតុពីរសំខាន់ទី1បេះដូងជាបេះដូងលក្ខណៈឈឺឆ្អាផ្ដល់ឲ្យជួយគេពិតប្រាកដទី2មានទស្សនវិស័យឡើយបេះដូងខ្ញុំអត់ទាន់និយាយផងរឿងបេះដូងនឹងមានមែនអត់ផងបងប្អូនខ្ញុំកាត់សិនខ្ញុំនិយាយរឿងទស្សនវិស័យនឹងគាត់មានអត់ទេបងប្អូនមើលទាំងអស់គ្នាពិចារណាទាំងអស់គ្នាតាំងពីគាត់ណាបងប្អូនខ្ញុំនិយាយមួយម៉ាត់តែខ្លីតាំងពីកៅជាមកខ្ញុំអត់និយាយខ្ញុំនិយាយរឿង2003ហ្មងរឿង2003ជាកាឡាមាសកាឡាប្រាក់សម្រាប់គាត់ហើយបើសិនជាគាត់មនុស្សដែលមានកណើតជាមនុស្សដែលមានទស្សនវិស័យក្នុងការដឹកនាំមែនណាអា2003ហ្នឹងមុនចូលសភាគឺគាត់សរេបានចោចាបានមកស្អាតមិនយ៉ាងគាត់ទៅភ្លើចូលក្នុងសភាបងប្អូនកន្លែងហ្នឹងមានអ្នកដែលអន់ចិត្តមានអ្នកដែលរត់ចេញពី CNP ច្រើនណាស់នៅពេលហ្នឹងហើយបងប្អូនណាដល់ពេលក្រោយហ្នឹងមកគេហៅខ្មែរយើងស្អុយមយូគេចាប់ដើមធ្វើគៀងគោគេចាប់ដើមផ្សព្វផ្សាយចាប់ដើមអីអីចឹងទៅ2018ហ្នឹងគេគៀងគោ2017ចុះខ្មែរយើងបងប្អូនខ្ញុំយល់អារម្មណ៍ខ្មែរយើងដូចថាវាឈឺចាប់ដល់កម្រិតណាវាឈឺចាប់ប៉ះកន្លែងណាក៏ឈឺដល់ពេលអញ្ចឹងអញខ្វល់ហ្នឹងអានេះចាំអានេះវាធ្វើគ្រប់ធ្វើអាក្រក់ដល់វាមកធ្វើល្អប៉ុណ្ណាក៏ដោយក៏មានអារម្មណ៍ថាអញមិនខ្វល់ទេអញទៅរអានោះដល់ពេលស្អប់អានេះដឹងអាណាអាក្រក់ទៅអាណាទៅឲ្យតែផុតអាហ្នឹងដល់ពេលទៅអាណាទៅផុតអាហ្នឹងមានអីទៅលោកប្រធានមក2017មានអីច្រើនមកគាត់ទៀតប៉ុន្តែពេលនិយាយដល់កន្លែងហ្នឹងគេនិយាយថាឃើញហើយឃើញគេហ៎ហើយថាគេអត់ល្បីហ្មងគេអត់មានទស្សនវិស័យឃើញគេធ្វើបានលក្ខណៈច្រើនហ៎ប៉ុន្តែបងប្អូនទៅមើលដំណើររឿងហ្នឹងមើល2013មើលនាំប្រជាពលរដ្ឋទៅឲ្យគេវាយក្បាលនាំប្រជាពលរដ្ឋទៅតវ៉ាងប់មនុស្សនៅផ្លូវវែងស្រីងប់អីហ្នឹងសួរណាណែនាំអាចសួរណាអ្នកនេះសួរថាទស្សនវិស័យគាត់ហ្មងដល់ពេលចុងក្រោយលោកប្រធានចូលផ្លុចហើយចូលផ្លុចហ្នឹងបងប្អូនពិចារណាទាំងអស់គ្នាទៅសួរថាបានអីគេជាធ្នូនៃការចូលយើងធ្វើឲ្យមួយមានគោលដៅហើយលេងសែតែគាត់ចូលផ្លុកមិនតាន់បានផងចូលទៅបានចោចចាយផងដល់ពេលអញ្ចឹងចុងក្រោយចូលពឹបប្រជាពលរដ្ឋសង្ហាយកមកហើយអាខ្លះលក់មន់លក់ទាលក់អីយកដល់សង្ហាចិត្តទាំងអស់គ្នាគេដល់ពេលអញ្ចឹងកន្លែងហ្នឹងយើងនិយាយមកវិញថាវាមានអីហើយអាចនឹងគេសែនទៅគេអីអញ្ចឹងណាដល់ចុងក្រោយមកដល់2017ហ្នឹងចាប់ដើមប្រកបប្រកាសថាយើងស្អុយអត់យូរហ៎គៀងកោឈឺចាប់ពីរដ្ឋថាបាល់ឲ្យធ្វើអាជីជន់រងថ្ងៃអញ្ចឹងចឹង2017ឡើងទៀតក្អីណាឡើងក្អីខែងរែងអាការដឹកនាំរបស់គាត់គេហៅថាចាំតែចាក់គេដឹកនាំបងប្អូនណាជួយចាញ់ជួយកាច់ចាណាញ់ទាំងអស់គ្នាបងប្អូននៅពេលដែលមានកម្មវិធីមានការប្រជុំអីមួយបងប្អូនចូលទៅស្ដាប់គាត់តើតើមានគេហៅថាមានស្ដាប់ឡៃណាមួយដែលគាត់ផ្ដល់ចំណេះដឹងឯងដែលស្ដាប់គាត់ឲ្យបានជាចំណេះដឹងណាជាអ្នកដឹកនាំគេវាត្រូវតែជាមនុស្សដែលមានទស្សនវិស័យភ្លឺថ្លាជាអ្នកមនុស្សដែលម្នាក់អាចទៅផ្ដល់ចំណេះដឹងទៅកាន់គេតែស្ដាប់គាត់ខ្ញុំចេះស្ដាប់ដែរតែអត់មានស្ដាប់ឡៃណាថាបានចំណេះដឹងសោះស្ដាប់គាត់ដែលបានបំផុតណាគឺបានបញ្ហាបានកម្ដៅនៃការដុតអូវាយអានេះហើយប្រកោបប្រកាសបើថាព័ត៌មានគេថា slogan គេកាលនៅផ្សាយប៉ុស្សស្របងុំណា
ផ្ដាល់ព័ត៌មានដើម្បីការផ្លាស់ប្ដូរចំការផ្លាស់ប្ដូរមួយទាំងមូលគាត់ផ្ដាល់ព័ត៌មានផ្លាស់ប្ដូរអាផ្លាស់ប្ដូរឲ្យឈឺចាប់ឲ្យឈឺឆ្អាលឲ្យមានរឿងមានការឈឺចាប់មានអីចឹងទៅឲ្យវាទៅអញ្ចឹងណាលក្ខណៈគាត់ផ្លាស់ប្ដូរគឺអញ្ចឹងចង់ឲ្យមកផ្កាប់អញ្ចឹងខ្ញុំនិយាយមកវិញបងប្អូន9វិជ្ជាបងប្អូនពិចារណាទៅបងប្អូនចង់ទៅផ្លូវហ្នឹងឬក៏មិនហ្នឹងគិតមើលខ្លួនឯងណាប៉ុន្តែបងប្អូនមើលឲ្យប្រដៅប្រដៅនៅខ្មែរបងប្អូនគេមានអំណាចពេញដៃបងប្អូនគេរៀបចំឲ្យស្អាតហើយមនុស្សបងប្អូនបងប្អូនណាខ្ញុំអធិថាគេចង់ចូលមកមែនណាក៏ចូលមកមែនក៏គេមានកម្លាំងគេក្នុងការទប់ទល់ជាប់ហើយហ្នឹងរឿងទី1រឿងទី2រឿងជាក់ស្ដែងខ្ញុំនិយាយទៅណានេះឯកាយកឃើញមកខ្ញុំឯណាខ្ញុំថាសម្រាប់បងប្អូនទេដែលមិនយល់ពីលោកប្រធានតាមពិតលោកប្រធានគាត់យល់ពីខ្លួនគាត់ច្បាស់គាត់មិនមកទេប៉ុន្តែបងប្អូនមើលការងាររបស់គាត់គាត់ទៅតាមបណ្ដាអន្តរជាតិអីអីចឹងណាពេលគាត់និយាយមួយសារព័ត៌មានតាមពួកអាស៊ីសេរីមួយអីអីហ្នឹងមួយខ្មែរគូចូលមកដើម្បីចាប់លោកហ៊ុនសែនដើម្បីផ្ដួលរំអីនិយាយចឹងប៉ុន្តែនៅពេលដែលនិយាយទៅកាន់អន្តរជាតិអត់ហ៊ាននិយាយចឹងហ៊ាននិយាយចឹងបំគេមកប្រសិនថាបើទៅនេះគឺផ្ទះកាភ្លៀងផាច់ទៅចំហើយទៅផ្ដួលគេមិនអីគេរដ្ឋាភិបាលស្របច្បាប់ហ្នឹងគេបើយើងនិយាយថាអត់ស្របច្បាប់ហ្នឹងសម្រាប់សៀនភីគេថាអត់ស្របច្បាប់ប៉ុន្តែរាល់ថ្ងៃហ្នឹងគេស្របច្បាប់បាត់ហើយគេនៅលើរដ្ឋាភិបាលលើភពលោកហ្នឹងស្អីទោះគេមិនទាន់ចេញលិខិតគ្រប់គ្រងប៉ុន្តែការងារគេធ្វើទៅមួយគ្នាមកកផ្លៃហើយសំបីអាមេរិកក៏ដែរលោកយុរ៉ាត់ហ៊ុនលោកយុរ៉ាត់ត្រៃហ៊ុនសែនទៅដល់អាមេរិកហើយតាបើសិនមានបញ្ហាមែនគេមិនចាប់នៅនឹងទៅបើសិនមានបញ្ហាគេចាំបាច់ចូលអាមេរិកទៅអីហើយបើសិនមានបញ្ហាអាមេរិកចាំបាច់ទូតមកទៅអីបងប្អូននឹងនិយាយពីការងារត្រួសអឺរ៉ុបដូចគ្នាគេទៅមកគេមានអាការផ្សាយតែដើមគ្នាហើយបងប្អូននិយាយគេដល់គាត់អត់ទេគាត់ទៅគេមិនគេនិយាយប្រឡប់គេអញ្ចឹងទៅគាត់និយាយថាគឺចង់គិតនិយាយមកគេណាគាត់និយាយវាសាបោះទេហើយបោកមកវិញដល់ពេលហ្នឹងបាត់យើងដឹងនិយាយមកគេមានពាក្យធ្ងន់នេះអត់មានពាក្យបដូលអត់មានពាក្យចាប់ទេនិយាយមកគេថាចង់ឃើញស្រុកខ្មែរមានប្រជាធិបតេយ្យឡើងវិញមានអីមានអីអញ្ចឹងណាអាកន្លែងណាចង់មានប្រជាធិបតេយ្យឡើងវិញបញ្ជាក់ថាមេលោកប្រធានបងប្អូនហ្នឹងអត់មានទស្សនវិស័យបាត់ហើយពួកស្រុកខ្មែរមិនដែលមានប្រជាធិបតេយ្យផងហ្នឹងចង់មានប្រជាធិបតេយ្យឡើងវិញមិនកណ្ដាមានប្រជាធិបតេយ្យឡើងវិញតើតើវាធ្លាប់មានចុះស្រុកខ្មែរប្រជាប្រដ្ឋមិនដែលមានសិទ្ធិនឹងអំណាចពីមុនមកផងហ្នឹងចឹងថាអត់មានទេកន្លែងហ្នឹងឥឡូវនិយាយស្រុកខ្មែរគេចាប់បន្តបន្តបងប្អូនខ្ញុំនិយាយចុងក្រោយនេះខ្ញុំចុងក្រោយមែនតើចុងក្រោយច្រើនថ្ងៃហ្នឹងដោយសារពួកយើងឡាយយឺតបងប្អូនចឹងពួកយើងអាចនឹងហួសម៉ោងបន្តិចចុះខ្ញុំចង់និយាយវាមានរឿងនិយាយច្រើនប៉ុន្តែខ្ញុំចុងក្រោយនេះខ្ញុំនិយាយដល់កូរ៉េវិញពួកនៅកូរ៉េពួកខ្ញុំដឹងរឿងច្រើនតាក់តងជាមួយនឹងចលនារបស់គេនៅកូរ៉េហ្នឹងណាបងប្អូនណាបងប្អូននៅខ្មែរសម្រាប់បងប្អូននៅខ្មែរបងប្អូនដឹងដល់អ្នកនេះស្ដាប់ព័ត៌មានគឺមានការចាប់មានការគេរៀបចំធម្មតាចាប់ចងចាប់អីអញ្ចឹងទៅអនឯងមេគ្រួសារចាប់ចងអញ្ចឹងមិនអត់មានអាណារោស៊ីចិញ្ចឹមពុនកូនអញ្ចឹងណាអាគេរំដាស់រដ្ឋាភិបាលគេចង់វាយអានោះដែរចង់ផ្ទះកាភ្លៀងអានោះវិញដែរអញ្ចឹងចាប់ដើមចេញអហើយរៀបចំលិខិតសុំទោសមួយមកហេះរៀបចំលិខិតសុំទោសហើយហើយជិះអានោះហើយដៀលអានោះវិញអញ្ចឹងអាធម្មតាមើលមកអាខ្ញុំសុំទោសដោយសារខ្ញុំយល់ច្រឡំខ្ញុំអីអញ្ចឹងជិះអានោះវិញអញ្ចឹងទៅអញ្ចឹងគេធ្វើបានគេរៀបចំបានតាំងពីឥឡូវហ្នឹងហើយរឿងអីអារឿងកម្លាំងផ្សេងផ្សេងគេមិនអាចធ្វើបានហើយបងប្អូនណាខ្ញុំនិយាយណាស់ហ្នឹងទីទៀតខ្ញុំឲ្យបងប្អូនមើលឡើងវិញបងប្អូនណារាល់ថ្ងៃហ្នឹងគេចង់និយាយគេចង់និយាយថាបើសិនជាចូលមកស្រុកខ្មែរហ្នឹងវាអាចនឹងដូចនីវេសូឡាដូចវ៉ាងកៃដូដូចអីចឹងណានៅវ៉ាងកៃដូនៅនីវេសូឡាថ្ងៃហ្នឹងគឺគេមានបើនិយាយមួយម៉ាត់តែខ្លីហ៎បងប្អូនគឺខុសគ្នាវាបប្រតិបត្តិខុសគ្នាទីមួយប្រជាប្រដ្ឋរបស់គេទី2គេបានចាប់ដើមមកវាត្រូវដំណើររបស់គេវាត្រូវមកអញ្ចឹងហើយហើយគេមានរដ្ឋាភិបាលដល់53ប្រទេសគេគ្រប់គ្រងហ្មងគេគ្រប់គ្រងថាហ្នឹងជាយុរដ្ឋមន្ត្រីគេប្រកាសហ្មងហើយវ៉ាងកៃដូហ្នឹងគាត់ជាប្រសិទ្ធសភាហើយប្រធានសភាហើយគាត់ប្រកាសថាយុរដ្ឋមន្ត្រីហ្នឹងដោយសារនោះវាបោះឆ្នោតយើងនិយាយថាបោះឆ្នោតយើងមិនដឹងថាប្រគេប្រទេសគេមិនអីណាប៉ុន្តែគេបប្រតិបត្តិគេអញ្ចឹងហ
ើយប្រជាពលរដ្ឋគេយើងក៏ដឹងថាចំណេះដឹងប្រជាពលរដ្ឋគេមិនអាចស្រុកគ្នាមិនអាចដឹងទេណាតែប្រជាពលរដ្ឋខ្មែរបងប្អូនហើយសង្គមខ្មែរយើងអត់ដូចសង្គមគេទេសង្គមគេតែគេអាចប្រមូលផ្ដុំបានអីបានអីបានអញ្ចឹងរាប់ដល់រាប់លាននេះណាគេអាចធ្វើបានគឺកម្លាំងគេវាខ្លាំងមែនហ្នឹងណាអញ្ចឹងវាអាចតែតំណងបន្តិចហើយចុះលោកប្រធាននៅក្នុងស្រុកឥឡូវនេះបងលោកប្រធានចង់ចេញពីប្លោះណាហើយបងប្អូនដែលចូលរួមបងប្អូនមើលផងគេចាក់គ្រឿងអំណាចគេប៉ុណ្ណាប៉ុណ្ណីបងប្អូនចូលទៅវាមានតែដបងនិងតែញួរនិងកថៅនិងគ្រាប់កភ្លើងហ្នឹងឯងវាមានងាប់ហើយគេមិននឹងឲ្យស្ព្រេប្រដាស់បងប្អូនគេលះបងឯងពេលហ្នឹងគេលះបងឯងអស់100អ្នក200អ្នក1000អ្នក10000អ្នកក៏គេធ្វើទៅធ្វើដែរដើម្បីអំណាចរបស់គេអារដ្ឋាភិបាលយើងឡើងនិយាយហើយថារដ្ឋាភិបាលហ្នឹងវាមិនកើតទេបានពួកយើងចេញមកធ្វើគណៈបកប្រឆាំងដើម្បីចង់ទៅធ្វើការងារហ្នឹងឡើងទៅយកអាសិទ្ធិអំណាចឲ្យជូនប្រជាប្រដ្ឋរបស់យើងវិញយើងយល់អញ្ចឹងហើយបងប្អូនឃើញខ្ញុំនិយាយអញ្ចឹងថាខ្ញុំនៅខាងរដ្ឋាភិបាលខ្ញុំក៏អត់ដែរប៉ុន្តែខ្ញុំគាត់ឲ្យវិញឲ្យបងប្អូនមើលអារឿងគេអាក្រក់ក្រងហើយគេបងប្អូនគេប្រើគ្រប់មជ្ឈបាយខ្ញុំនិយាយមួយម៉ាត់ឲ្យខ្លីចង់ថាស្អីគេដែរបញ្ចុះបញ្ចូលលួងលោមគៀបសង្កត់គម្រាមកំហែងតឡាកាចង់ត្រៃប្រដាប់អាវុធសម្លាប់ទៀតក៏គេហ៊ានធ្វើដែរដើម្បីការពារសិទ្ធិអំណាចរបស់គេបងប្អូនទៅចាំបងប្អូនមើលអតចរិតរបស់គេគេតែអញ្ចឹងហើយហើយចុះបងប្អូនចាំយកតែអីទៅហើយបងប្អូនមើលតទៀតប្រជាពលរដ្ឋយើងឆ្វេងស្ដាំបាននៅប្រជាពលរដ្ឋខ្មែរដូចប្រជាពលរដ្ឋអ៊ីស្រាអែលនៅដូចប្រជាពលរដ្ឋនៅអឺរ៉ុបដែលគេមានចំណេះដឹងគេមានការយល់ដឹងគេនិយាយឆ្វេងស្ដាំដើមគេសហការគ្នានៅប្រជាពលរដ្ឋដែលអត់សេរីភាពបាននៅរាល់ថ្ងៃនេះឲ្យតែគេប្រហែលឲ្យតែធូរបន្តិចវិញយកចូលមកបន្តិចអីបន្តិចដាក់ EBA កុំឲ្យដកកុំឲ្យអីបន្តិចជួយឡានក្រុងឡានអីកុំឲ្យនេះបន្តិចអីបន្តិចអញ្ចឹងបងប្អូនមើលតែគេល្អបាត់ហើយហ្នឹងពួកយើងវាអត់មានអត្តចរិតគេហៅថាជាជនដែលឆ្វេងស្ដាំស្ដាំតាណាបានទេអញ្ចឹងអាការចូលរួមខ្ញុំសួរបងប្អូនមួយវិញសួរថាបងប្អូនហ្នឹងអត់ទៀតថាពេលត្រូវការកម្លាំងត្រូវការចូលរួមធ្វើអញ្ចឹងបងប្អូនហ៊ានលះបងការងារប្រពន្ធកូនបងប្អូនចូលទៅធ្វើរឿងហ្នឹងអត់ទេបើបងប្អូនគិតថាពីប្រយោជន៍តខ្លួនមឹងបងប្អូនទៅរួចដែរខ្ញុំហ៊ានទៀតទៅមិនរួចទេបងប្អូនអត់ធ្វើទេហើយបើបងអត់បងប្អូនអត់ធ្វើចង់ឲ្យណាធ្វើតែចូលរួមមួយប្រធានឯលោកប្រធានឯណាគេប្រហែលអ្នកមកធ្វើឲ្យលោកប្រធានធ្វើមានតែលោកប្រធានម្នាក់ឯងហ្នឹងហើយលោកប្រធានខ្ញុំប្រាប់បងប្អូនអញ្ចឹងថាមានតែបងប្អូនទេដែលមិនយល់ពីលោកប្រធានឯលោកប្រធានគាត់យល់ពីខ្លួនគាត់ច្បាស់ថាអញមិនចូលទេគាត់ធ្វើអញ្ចឹងបងប្អូនព្រោះអីដង្ហើមចំក្រោយបើគាត់ហើយបើគាត់អត់ធ្វើអញ្ចឹងទេប្រជារដ្ឋខ្មែរអាចភ្លេចគាត់ទី1ទី2អន្តរជាតិក៏គេកាលណាគាត់ធ្លាប់អួតក្តាញ់ដែរគាត់ស្ងាត់ឈឹងហើយស្អីអត់ធ្វើអីសោះក៏តម្លៃរបស់គាត់គឺធ្លាក់ចុះតាមនឹងដែរប្រជាអន្តរជាតិគេអត់ស្គាល់គាត់ដែរអ្នកនៅក្រៅគាត់ក៏អត់អាចប្រមូលគៀងគោលុយកាក់អីបានដែរឃើញទេហើយខ្ញុំដឹងថាគាត់គៀងគោលុយកាក់គាត់យកតាណាផ្លូវនឹងព្រៅទៅណាអត់ដឹងទេណាអីហ្នឹងយើងបណ្ដឹងមើលទាំងអស់គ្នាទៀតប៉ុន្តែគឺវាទៅតាមផ្លូវហ្នឹងចុងក្រោយបងអស់ខ្ញុំប្រហែលប្រាប់បងប្អូនថានៅកូរ៉េនេះដែលបែកខ្ញែកគ្នាសំបីតែនៅកូរ៉េថ្ងៃ20ស្អែកហ្នឹងគេបាតកម្មហើយបងប្អូនទៅមើលដំណើរនេះមិនមែនតែនៅខ្មែរទេនៅកូរ៉េក៏ចឹងដែរនៅកូរ៉េនេះឯងហ្នឹងគឺមានបាតកម្មគេមួយគេហៅថាមហាបាតកម្មប៉ុន្តែគាត់ថានៅកូរ៉េចង់បញ្ជាក់ដល់បងប្អូននៅកូរ៉េនេះបើសិនជាលោកប្រធានគាត់មានគេហៅថាទស្សនវិស័យគាត់ជាមនុស្សដែលមានការជួយឆ្លាលមែនណាគាត់នឹងសម្របសម្រួលរឿងនៅកូរ៉េទាំងអស់នេះដែលស្អែកហ្នឹងគឺបាតកម្មហើយនៅកូរ៉េនេះបងប្អូនទៅចាំថាបច្ចុប្បន្នហ្នឹងគឺមាន2ក្រុមសម្រួលជាតិណាគឺបែកបាក់ឲ្យនៅកូរ៉េហ្នឹងហើយស្អែកហ្នឹងបងប្អូនចាំមើលមនុស្សទៅចូលរួមប្រមាណធម្មតាក្នុងការដឹកនាំចលនាមួយបងប្អូនទោះថាយើងមានរឿងអីមួយក៏ដោយយើងអាចຕົករឿងនឹងចោលទេយើងត្រូវតែដោះស្រាយយើងត្រូវតែអាកាត់ជាក់ស្ដែងរឿងនេះនៅកូរ៉េនេះស្អែកហ្នឹងមានការបាតកម្មមួយហើយថ្ងៃ3ហ្នឹងគឺក្រុមយមស៊ីណានធ្វើមួយទៀតខ្ញុំសួរថានេះក្នុងនាមលោកប្រធានជាប្រធានគេនេះលោកប្រធានអាកាត់មើលអាមួយណានៅខាងលោកប្រធាន
ឬក៏លោកប្រធានឃើញអាពីរនឹងបែកគ្នាលោកប្រធានអត់ហ៊ានអាកាន់លោកប្រធានថាអាពីរនឹងវានៅតែគាំទ្រលោកប្រធានទាំងពីរលោកប្រធានខ្លាចគេហៅថាចិត្តណាចិត្តចិត្តគេហៅថាចិត្តចង់បានប្រចាំតោះខ្លួនចង់បានសលេងច្រើនគាត់នៅកដាលវាមិនដាច់ម៉ែអាណានៅកដាលកើតទេបើអាពីរក្រុមហ្នឹងវាធ្លាប់តែនៅមួយគ្នាទៅពេលវាឈ្លោះគ្នាហើយលោកប្រធានអត់មានចំហទៅដល់ស្រីអាកាត់ឲ្យផងហើយនៅតែកដាលទៀតឲ្យគាត់អាកាត់បងប្អូនមើលប្រធានបងប្អូនមើលកន្លែងហ្នឹងមើលក្នុងនាមជាអ្នកដឹកនាំមកបងប្អូនត្រូវមានអាបេះដូងមួយឈីឆ្អាលហើយគាត់ឈីឆ្អាលហ្នឹងនៅពេលឃើញអាមនុស្សពីក្រុមធម្មតាបើបីដងគាត់ជាមនុស្សដែលស្រឡាញ់ពលករនៅកូរ៉េដែលគាត់ស្រឡាញ់រាប់អានអីអញ្ចឹងណាគាត់ត្រូវដឹងថាអូយកូនក្មួយហើយលោកប្រធានមិនដាច់និយាយកូនអញ្ចឹងផងលោកប្រធាននិយាយថាយ៉ាងច្រើនក្មួយអស់ហើយអញ្ចឹងហើយនិយាយហ្នឹងនិយាយពីបេះដូងនិយាយពីស្ងួតអញ្ចឹងបើសិនជាចិត្តឈឺឆ្អាលមែនណាត្រូវតែមកសម្របសម្រួលសម្របសម្រួលឲ្យយល់បើសម្របសម្រួលបានប្រមាណមិនប្រមាណក៏ដោយក្នុងនាមលោកប្រធានដែលលោកប្រធានជាតំណាងនៃចលនាមួយដ៏ធំនេះលោកប្រធានត្រូវអាកាត់ថានេះអានេះខុសអានេះត្រូវឬក៏លោកប្រធាននៅខាងនេះដើម្បីឲ្យអ្នកដែលគេគាំទ្រផ្សេងផ្សេងគេមើលចំហគេនឹងទៅខាងណាខាងណាអញ្ចឹងដល់អានេះមិនដែលនៅទុកឲ្យពីនឹងនៅឈ្លោះគ្នាហើយឈ្លោះគ្នាអញ្ចឹងចឹងហើយបងប្អូនអត់ចេះមើលជាពិសេសបងប្អូននៅកូរ៉េបងប្អូនបងប្អូនពេលតែខ្ញុំនិយាយឮឮនិយាយឡើងសលេងថ្លង់អីអីចឹងណាបងប្អូនខ្ញុំដោយសារខ្ញុំចង់និយាយចេញពីចិត្តខ្ញុំព្រោះសលេងខ្ញុំបើខ្ញុំនិយាយតិចតិចវាស្អកអត់ទៅលឺទេតែពេលខ្ញុំនិយាយខ្លាំងហើយខ្ញុំអត់មានកំហឹងមកពីណាទេប៉ុន្តែបងប្អូនបងប្អូនកលេចមកមើលវិញបងប្អូននៅកូរ៉េបងប្អូនជួយមើលគ្នាខ្ញុំថាបងប្អូនពួកយើងមកធ្វើពលករគេដូចគ្នាពួកយើងស្ទើរតែប្រះចាកស្រុកកំណើតដូចគ្នាពួកយើងមកហ្នឹងគឺស្ទើរតែដើម្បីលុយកាក់ដើម្បីសេដ្ឋកិច្ចគាត់ថាពួកខ្ញុំគិតមួយទៀតគឺពួកខ្ញុំគិតរឿងសង្គមមួយហ្នឹងរឿងប្រទេសជាតិមួយហ្នឹងខ្ញុំភ្ជាប់មកពួកខ្ញុំបងប្អូនថាបងប្អូនក៏គិតដែរព្រោះបងប្អូនមានសន្តានឈឺឆ្អាលជាពិសេសយើងឡប់និយាយមិញថាមនុស្សដែលមានសន្តានឈឺឆ្អាលជាប្រភេទមនុស្សល្អណាគាត់ថាពេលខ្លះគាត់យល់ខុសមនុស្សដែលមានសន្តានឈឺឆ្អាលខ្វាយខ្វល់គេគឺបែបហ្នឹងអញ្ចឹងណាបងប្អូនមើលបងប្អូនពេលដែលមានចលនាបែកបាក់អញ្ចឹងបែកបាក់អញ្ចឹងហើយនៅពេលដែលបងប្អូនឃើញលោកប្រធានរបស់បងប្អូនជាមនុស្សដាក់ធានអាកាន់អញ្ចឹងបងប្អូនយល់ថាម៉េចបងយល់បែបណាដែរបើសិនជាបងប្អូនជាមនុស្សដែលមានមនសិការបងប្អូនជាមនុស្សដែលមានចំហបងប្អូនជាមនុស្សដែលស្រឡាញ់ភាពត្រឹមត្រូវបងប្អូនពេលណាបងប្អូនមើលហ្មងចុំម៉េចលោកប្រធានអញលេងចលនាសង្គ្រោះជាតិមានចលនាពលករចលនាស្អីណាដែរខ្ញុំមិនចាំឈ្មោះទេប៉ុន្តែដល់ពីក្រុមក្រុមយឹមស៊ីណនឯក្រុមស្អែកនឹងក្រុមស្អែកមានក្រុមយឹមស៊ីណនឯយឹមស៊ីណនអ្នកដែលធ្លាប់គៀងគោឲ្យធ្វើមុនមកមួយអាសង្ហាអញ្ចឹងណាតែស្អែកនឹងក្រុមខាងណាទេដឹងតែមកផ្នែកទៀតហើយក៏មានអ្នកគ្រប់ត្រួតគេដែរហើយស្អែកនឹងធ្វើបាតកម្មហើយលោកប្រធានក៏អត់មកឯងអាហ្នឹងណាអារឿងក៏អត់មកហ្នឹងជារឿងហាត់ផលឲ្យផ្សេងទៀតបងប្អូនអាហ្នឹងខ្ញុំអត់ចង់សម្ដៅខ្លាំងទេហើយថ្ងៃ3ក៏មិនប្រកាសតែគាត់មកដែរអញ្ចឹងណាប៉ុន្តែខ្ញុំចង់និយាយឲ្យបងប្អូនមើលមើលរៀនមើលមនុស្សមនុស្សបងប្អូនយើងត្រូវរៀនមើលមនុស្សកាលណាយើងរាប់អានគ្នាក្នុងសង្គមយើងសែកគប់ក្នុងសង្គមធ្វើការងារក្នុងសង្គមយើងត្រូវរៀនមើលមនុស្សមនុស្សណាយើងគួរធ្វើការងារមួយដូចមនុស្សដូចលោកប្រធានបងប្អូនគួរធ្វើការងារមួយអត់ចុងក្រោយមនុស្សដែលធ្លាប់គាំទ្រគាត់អ្នកដែលស៊ីបាយមួយគាត់អ្នកដែលស្រឡាញ់គាត់ថាដូចអ្នកស្រឡាញ់ទាំងពីរចឹងណាគាត់មិនហ៊ានចេញមកអាកាត់ខាងណាខុសខាងណាត្រូវផងឲ្យទុកឲ្យប្រជាប្រដ្ឋម៉េចវេមវ៉ាមក្បាលពីរអញ្ចឹងទៅម៉េចថាវាអត់ទៅនោមសម្រាប់ពួកខ្ញុំខ្ញុំនិយាយមកវិញខ្លីថាគាត់អត់មានទស្សនវិស័យទេទី1 No ទី1គឺគាត់អត់មានចិត្តឈឺឆ្អាលទេគាត់អត់មានចិត្តឈឺឆ្អាលប្រកបគាត់គិតពីប្រយោជន៍គាត់ខ្លាចកាលណាគាត់មកអាកាត់គាត់បាត់ទៅខាងណាមួយឯងកាលណាគាត់បាត់ខាងណាមួយវាធ្វើកម្លាំងថយចុះប៉ុន្តែបងប្អូនបើសិនជាមនុស្សដែលជាអ្នកដឹកនាំប្រកបជានឹងដែលមានការឈឺឆ្អាលប្រកបចង់អាកាត់ខាងណាបើសិនស្រឡាញ់ភាពត្រឹមត្រូវប្រកបចង់ខាងហ្នឹងអាកាត់ហើយសល់តែម្នាក់ក៏គាត់ត្រូវតែគ្រប់ត្រួតដែរពួកអីអាហ្នឹងត្រឹមត្រូវវាថាតែចឹងផ្អែកលើភាពត្រឹមត្រូវផ្អែកលើការពិតចាស់នេះអត់ចុងក្រោយខ្ញុំចង់និយាយប្រាប់បងប្អូនថាម៉េចបងប្អូនមើលណានៅកូរ៉េហ្នឹងគឺបាច់បាក់នៅខ្មែរគឺអញ្ញែចាប់ដាក់គុកបដាកំឡុងគេត្រៀមហើយបងប្អូនទៅចាំ
គាត់និយាយនឹងស្រុកផ្សេងគាត់និយាយសម្រាប់អ្នកក្រៅស្រុកផ្សេងជំហររបស់គាត់គឺអញ្ចឹងហើយបងប្អូនគិតមើលក្នុងដំណើររឿងពិតមួយទៅមានអាវល់សពបាត់យ៉ាងអញ្ចឹងវាត្រូវតែមានជំហរតែមួយអត់ត្រូវចឹងជំហរគាត់3 4ផ្សេងហើយបងប្អូនមើលណាបងប្អូនមើលឲ្យជួយចាំគ្នាបើសិនម្ដងហ្នឹងលោកប្រធានអត់ចូលបងប្អូនទៅចាំតែប្រតែបងប្អូនបន្ទោសខ្លួនអាចអត់ថ្ងៃក្រោយថាបងប្អូនមើលលោកប្រធានខុសប៉ុន្តែបើបងប្អូនបន្ទោសក៏ហួរបងប្អូននឹងប្រមាណឆ្នាំមកហើយប្រមាណអាណត្តិមកហើយតែសម្រាប់ពួកយើងគាត់យើងចង់បាក់បង្ហាញប៉ុណ្ណឹងហើយថ្ងៃហ្នឹងដោយសារខ្ញុំនិយាយចឹងណាខ្ញុំសូមនិយាយច្រើនដោយសារខ្ញុំមានរឿងនិយាយច្រើនឥឡូវហ្នឹងនេះហើយខ្ញុំសូមនិយាយប៉ុណ្ណឹងចំណាប់អារម្មណ៍ចុងក្រោយប៉ុណ្ណឹងហើយសូមប្រកុលនីតិឲ្យបងប្អូនអ្នកសម្រាប់